อดมีนวัยดักยมเพียบเอาโนเตเดเปได้ซ้ำแรงสี่นั่นกำสักหาบันดักได้เตียจูสเพียโนจมเมื่อเคยรู้ใจใส่อับใบเนี่ยนั่งเวลินละใบชมวยขณีลำใบพ่อประยับก็คลุ้นแต่ปนเวียนมันกึศดอกเชียดโนเตบักยมยี่คลางพี่ดำบงมองโอนขมายคละได้เหมือนจุลหายได้เมื่อจมเนื้อกำมุกเงียนกาเจ้าประกันมาลึกยมดอกเชียดเหมือนพอดดึกแน่ខ្ញុំសូមឲ្យមើលបន្តទៅទៀតចុះខ្ញុំបាននិយាយមុនរួចមកហើយថាសំរងស៊ីมันអាចវិលចូលកម្ពុជាវិញបាននោះទេបើសំរងស៊ីចង់ចូលកម្ពុជាវិញលុះត្រាតែធ្វើនយោបាយចំណេញដល់យួនបើមិនដូច្នោះទេច្បាស់ជារត់ចោលស្រុកទៀតហើយយួនមិនទុកឱកាសឲ្យសំរងស៊ីចូលកម្ពុជាវិញបានទេទៅហើយពីព្រោះកម្ពុជារដ្ឋអំណាចនៅកម្ពុជាគឺជារដ្ឋអំណាចរបស់យួនបើយួនចង់កម្ចាត់សំរងស៊ីពេលណាយួនអាចកម្ចាត់បានទាំងអស់តែយួនមិនបានកម្ចាត់សំរងស៊ីទេគឺបើកផ្លូវឲ្យសំរងស៊ីចូលដើម្បីចំណេញនយោបាយដល់យួនយួនបានបិទផ្លូវគ្រប់ច្រកមិនឲ្យសំរងស៊ីដើរតែបានទុកប្រឡោះតូចមួយគឺផ្លូវទ្រូដែលយួនបានរៀបចំជាស្រេចរងចាំទទួលសំរងស៊ីធ្វើជាកូនអុកគឺដូចជាហ៊ុនសែនដូច្នោះដែរលបែងអុកគេមិនអាចលេងតម្នាក់ឯងកើតទេលុះត្រាតែមានដៃគូទើបអាចលេងកើតយួនចូលកម្ពុជាបានទាំងស្រុងរួចទៅហើយច្បាប់ដែលតាក់តែងឡើងក្តីគឺជាច្បាប់យួនដែលគេបង្កើតឡើងដើម្បីការពារយួនមិនមែនការពារខ្មែរនោះទេខ្មែរមួយចំនួនភាគច្រើនជាពិសេសគឺខ្មែរចំនួនក្រោយ